បាទជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាបាទឥឡូវយើងមកមើលកណ្ដូបតែមុននឹងចូលមើលកណ្ដូបឥឡូវយើងចូលទៅមើលស្មៅបន្តិចសិនបងប្អូនហ្នឹងមកដាំបានវិញវិញល្អផងដែរទៅកណ្ដូបស៊ីបងប្អូនហ្នឹងហើយឥឡូវយើងមើលស្មៅបន្តិចទៅចាំតិចចាំចូលទៅមើលកណ្ដូបទាំងអស់គ្នាហើយសូមឲ្យបងប្អូនទាំងអស់គ្នាដែលមិនទាន់បានចុច Subscribe និងចុចជាវឬក៏រូបកណ្ដឹងមេដៃអីនោះ like ហ្នឹងម្នាក់មួយផងបងប្អូននឹងដើម្បីទទួលបានវីដេអូថ្មីបន្តពីខ្ញុំមុនគេបាទឥឡូវយើងបើកទ្រុងទ្វារកណ្ដូបសិននឹងចូលទៅមើលខាងក្នុងបងប្អូនអូច្បាស់ចេះតែម្ដងហ្នឹងហើយឥឡូវយើងមើលកណ្ដូបនេះទៅដាក់ស្មៅឲ្យមិនដែរទេឥឡូវស៊ីស្បើយដែរហើយចង់អស់ដែរហើយហ្នឹងហើយនេះខ្សាច់បងប្អូនការដាក់ខ្សាច់ឲ្យកណ្ដូបពងហ្នឹងហើយកណ្ដូបយើងឡើងពងណាគឺគេដាក់យ៉ាងចឹងហ្នឹងហើយមើលកណ្ដូបយើងនេះខ្លះនៅលើចឹងទៅចាស់នៅក្រោមទៅវានៅមួយកន្លែងទេបងប្អូនដើរសពពេញនឹងម្ដងហ្នឹងហើយនេះអូខ្លះឡើងលើខ្លះនៅក្រោមទេហើយកណ្ដូបយើងមើលទៅដូចក្រាស់ក្រែលដែរត្រង់បានប្រហែលជាប្រហែលគីឡូទេបងប្អូនណាស្មានស្មានទៅប្រហែលជា3គីឡូទេបងប្អូនធ្វើតិចតិចគេមានលុយគេធ្វើច្រើនដាក់ច្រើនណាហ្នឹងហើយយើងអត់លុយយើងធ្វើតិចតិចហ្នឹងបានហើយ2គីឡូ3គីឡូ2គីឡូ3គីឡូគ្រាន់ចាំកាត់ទូរស័ព្ទដែរបងប្អូនហ្នឹងហើយនេះអឺមើលទៅក្រាស់តែបងប្អូនហ្នឹងហើយអូឡើងពេញមុងដែរហ្នឹងបងប្អូនណាស្មៅនេះអូដូបងប្អូនខ្លះចង់មើលបងប្អូនខ្លះអត់ចង់មើលទេវីដេអូចឹងចឹងការដាក់ខ្សាច់បងប្អូនមានចានដាក់ខ្ទក់ដែរឥឡូវដាក់ស្មៅពីលើកប់បាត់ដល់បងប្អូនរួមមើលមិនឃើញហ្នឹងនៅចំតែហ្នឹងបងប្អូនណាតែឥឡូវមិនឃើញទេដាក់ស្មៅលុបបាត់ហើយឥឡូវយើងមើលប៉ុណ្ណឹងបានណាបងប្អូនយើងបិទមួយសិនត្រង់មួយហើយចាំទៅមើលមួយត្រង់ទៀតចាស់ហ្នឹងចាំតិចបងប្អូនកំពុងបិទទ្វារបើបិទទេហើអស់ឥឡូវហ្នឹងហ្នឹងហើយគាត់នឹងតាមបិទហ្នឹងផ្លិចខ្លួនតាមតិចហើចេញអស់ឥឡូវហ្នឹងប្រឡែងសិនចាំដើរចាប់តាមក្រួយទៀតអញ្ចឹងក៏ល្អម្យ៉ាងដែរណាសบายចាប់ណាទៅកើតទៅក្មេងៗអញ្ចឹងដេញចាប់កដោបលីងណាកាលសម័យមុននោះតែឥឡូវមិនបាច់ទេចាំទ្រុងចាប់ស្រួលឥឡូវដើរមកមើលកដោបមួយទ្រុងទៀតហ្នឹងហើយចិត្តដល់ហើយបងប្អូនចិត្តដល់ហើយចាំតិចចាំតិចចិត្តដល់ហើយនេះដល់ហើយសិតកដោបបងប្អូនពីក្រៅហ្នឹងពីក្រៅចាំយើងនេះចូលមើលក្នុងណាប៉ុន្តែនេះមើលស្មៅនេះសិនដើមដូចដើមពោតបងប្អូនហើយឈ្មោះថាស្មៅស៊ូកាំបងប្អូនស៊ូកាំចាំបូដើមធំដូចដើមពោតហ្នឹងឥឡូវយើងបែរមកមើលកណ្ដូបយើងវិញចាំបន្តិចសិនហ្នឹងហើយកំពុងតែបើកទ្វារកណ្ដូបបងប្អូនហ្នឹងបើកហើយយើងចូលទៅក្នុងតែម្ដងហ្នឹងហើយយកកាមេរ៉ាចូលទៅក្នុងទ្រុងកណ្ដូបហ្នឹងហើយថតដោយពេញពេញទៅឲ្យច្បាស់ច្បាស់ហ្នឹងហើយនេះការដាក់ខ្សាច់បងប្អូនទ្រុងនេះវារៀងឡើងពងអឺមួយមួយដែរហើយបងប្អូននេះខ្មៅខ្មៅហួចកហួចហ្នឹងគឺកណ្ដូបវាគូតរុកចូលទៅពងបងប្អូនហ្នឹងហើយខ្មៅខ្មៅហួចហួចមកហ្នឹងហ្នឹងហើយឥឡូវមកមើលកណ្ដូបយើងឡើងពេញចាំងនៅខាងលើនោះគឺមុងបងប្អូនហ្នឹងហើយអឺរឿងងឹតងឹតបងប្អូនតនៅចាំងពលឺថ្ងៃខ្ញុំថតរឿងម៉ោងប្រហែល8 9ដែរហើយហ្នឹងហើយអញ្ចឹងអឺរឿងចាំងថ្ងៃមិញហ្នឹងអត់ទៅច្បាស់ហ្នឹងហើយតែសូមកុំភ្លេចបងប្អូនណាមិនដែលមិនទាន់បានចុច Subscribe ហ្នឹងហើយសូមចុចម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្ទាប់ពីខ្ញុំមុនគេបន្ទាប់ពីខ្ញុំអាប់ឡូត វីដេអូចូលក្នុង YouTube ដំបូងហ្នឹងវាលោតចូលមកបងប្អូនមុនគេតែម្ដងហ្នឹងហើយដើម្បីទទួលបានវីដេអូទស្សនារឿងការចិញ្ចឹមកណ្ដូបបន្តទៀតហ្នឹងហើយបងប្អូននេះកណ្ដូបដែលធ្លាក់មកពីលើបងប្អូនធ្លាក់លើមុងមិញណាហ្នឹងហើយធ្លាក់ហុបកំពុងដុះស្លាបនេះគេសក់ហើយកំពុងដុះស្លាបខ្លីបន្តិចឥឡូវព្រោះយឺតស្លាបទៅវិញនេះពាក់គ្នាអូកណ្ដូបទៅចាប់គូបងប្អូននេះចាប់គូមកគូមកគូរៀងច្រើនគូដែរហើយប៉ុន្តែគាត់ថាយើងអត់ថតឲ្យចំថតចំប៉ុន្តែបងប្អូនមើលមិនទៅឃើញហ្នឹងចាំគូមកគូមកគូដែរហើយត្រង់ហ្នឹងត្រង់មុនបានច្រើនគូហ្នឹងត្រង់មុនច្រើនគូពងតែម្ដងហ្នឹងហើយពងច្រើនដែរហើយឥឡូវយើងបាយបិទត្រឹមហ្នឹងទៅបិទអាហ្នឹងមួយសិនទៅមើលត្រង់មួយទៀតដែលមានកូនកណ្ដូបដែលក្រហមងាំងដល់មកនឹងចង់ដោះស្លាបដែរបងប្អូនណាហ្នឹងហើយតំណឹងចង់ដោះស្លាបដែរហើយព្រោះថាវាគៀកថ្ងៃដែរហើយអានឹងអាច20 20ថ្ងៃបង21 22គឺចាប់ដើមដោះស្លាបមួយមួយហើយហ្នឹងហើយនៅខ្វះតែប្រហែលថ្ងៃទៀតទេបងប្អូននឹងចាប់ដើមដោះស្លាបដែរហើយហ្នឹងហើយខ្វះតែប្រហែលថ្ងៃទៀតទេឥឡូវយើងមកដល់ហើយឥឡូវយើងចាប់ដើមបើកទ្រុងសិនបើកទ្រុងកណ្ដូបដើម្បីចូលទៅមើលក្នុងបងប្អូនបានច្បាស់ហ្នឹងហើយបើកមកនឹងនេះក្រហមងាំងតែម្ដងហើយបងប្អូនអើយក្រហមមែនទែនហ្មងចិត្តដោះស្លាបហើយយ៉ាងច្រើនបាយយ៉ាងច្រើន3ថ្ងៃបងប្អូន3ថ្ងៃទៀតអាចដោះស្លាបហើយបងប្អូនដោះស្លាបមួយមួយហើយហ្នឹងហើយអញ្ចឹងកុំភ្លេចចុចជាវផងណាបងប្អូនដែលកំពុងទស្សនាវីដេអូនេះហ្នឹងហើយដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តពីខ្ញុំមុនគេហ្នឹងហើយសូមអរគុណឥឡូវយើងមកកណ្ដូបយើងបន្តទៀតគឺដោយសារតែកណ្ដូបនោះវាគៀកថ្ងៃគៀកថ្ងៃចិត្តដោះស្លាបដល់អញ្ចឹងវាក្រហមមកឡើងក្រហមពេញនឹងតែម្ដងបងប្អូនអើយឃើញទេអូផ្អើលទៀតត្រាមកនឹងកំពុងស៊ីស្មៅជប់ចាប់ជប់ចាប់ជប់ចាប់អូយស៊ីរហូតហ្មងកណ្ដូបទីសឹងថា24ម៉ោងមកគ្មានពេលដេកគ្មានពេលសម្រាកទេស៊ីរហូតតែម្ដងហ្នឹងឃើញទូចទូចទៅស៊ីចង់ខ្លាំងជាងគោទៅបងប្អូនគោស៊ីទៅវាអាចមានពេលសម្រាកឈប់ដេកតាពីអៀងអីចឹងទៅតែអានេះអត់មានតាពីអៀងតាពីអីទេគេតែស៊ីរហូតហ្មងអានេះកដោបដែលថានៅលើនេះគឺព្រោះសក់បងប្អូនហ្នឹងសក់ពយុកបាលទិញនេងណងនេងណងចឹងតែម្ដងហ្នឹងហើយអានេះស៊ីរហូតមិនដែលមានតាពីអៀងដូចគោទេបងប្អូនហើយជ្រូកស៊ីឆ្អែតទៅគឺដេកតែម្ដងតែកដោបនេះអត់ចេះដេកទេស៊ីហើយស៊ីទៀតស៊ីហើយស៊ីទៀតស៊ីតតែជុះអាចស៊ីហើយអាចស៊ីហើយអាចតែម្ដងបងប្អូនកដោបនេះចឹងមែនអត់ថាបាទអញ្ចឹងវីដេអូយើងមានប៉ុណ្្នឹងបងប្អូនបាយបាត់